lời ní kia là bay tên mà cha chẳng nè hay nhóm ní cứ mình đăng tham mà cha nâng mình rô chiết mà tê hay video ní thọt tăng pin nơi khai cái chết ta sẽ khai sả làm lại và tại ở tuần ban cắt ní cứ chia video ngayไปchọcในการsẽ khai sả làmរបស់ខ្ញុំរយៈពេល2ថ្ងៃនៅខេត្តកញ្ចេះបន្ទាប់ពីsẽ khai sả làmចប់រយៈពេល2ថ្ងៃគឺចាប់ផ្ដើមចេញរកអីហូបនៅខេត្តកញ្ចេះនៅមាត់ទន្លេបងប្អូនពួកឃើញមកគេលក់មកកន្លែងនេះគឺទំនួងមានតាំងពីមច្ឆាមានតាំងពីផ្លាច់ឈ្មោះបាត់ហើយបងប្អូនណាខ្ញុំកំពុងហូបនេះនឹងគេហៅឈ្មោះអីទេនេះនិយាយមែននិយាយតាមត្រង់គឺផ្លេចឈ្មោះអ្វីដែលសំខាន់ណាស់អ្នកលក់គឺសុទ្ធតែខ្ជូតអូយអ្នកលក់គឺស្អាតអ្នកលក់មិនត្រឹមតែស្អាតទេហើយធ្វើឆ្ងាញ់ទៀតបន្ទាប់ពីផឹកមច្ឆាឆ្អែតហើយឥឡូវមករកហូបសាច់អាំងសាច់ក្រកម្ដងបើកលេចមើលទៅទេសភាពមាត់ទន្លេពេលថ្ងៃលិចវិញនិយាយពីថាអូយស្អាតញាក់ខ្លាំងតែម្ដងទេសភាពមាត់ទន្លេនេះគឺស្អាតណាស់ជាពិសេសគឺនៅពេលថ្ងៃលិចតែម្ដងមើលទៅឡើងតិចភ្នែកមានអារម្មណ៍ថាអូយក្តីសុខខ្លាំងអត់ងាយបានមកណាបងប្អូនអត់ងាយបានមកខេត្តកញ្ចេះទេជ្រុលទៅមកហើយគឺថតឲ្យចាស់ដៃម្ដងមិនដឹងថាពេលណាខែណាឆ្នាំណាគឺខ្ញុំបានមកលេងខេត្តកញ្ចេះវិញទៀតទេមកនេះគឺមិនមែនមកដើរលេងទេគឺមកសិក្ខាសាលាតលតែមានការងារអីបានដើរចេញខេត្តបានក្រៅខេត្តបានបើសិនជាអត់មានការគឺអត់ដែរបានដើរលេងទេបងប្អូនអើយដោយសារតែជាប់រវល់ការងារហើយណាមួយយើងគ្មានឡានគ្មានអីជិះផងបើសិនជាគេមានឡានមានអីទៅចង់ទៅណាក៏ស្រួលប្រុចបើជិះឡានឈ្នួលដើរមិនស្រួលទេនេះខ្ញុំបានដើរចេញខេត្តនេះដោយសារតែមានធុរៈមានការងារសិក្ខាសាលាអីចឹងណាបានដើរបើអត់មានការងារអត់មានធុរៈអីគឺដឹងតែដេកផ្ទះហើយដើរតាមស្រែតាមចការរកខ្សងរកក្តាមប៉ុន្តែថ្ងៃនេះគឺសុំសិទ្ធមួយថ្ងៃបានដើរលេងនេះបន្ទាប់ពីយើងសិក្ខាសាលាចប់អញ្ចឹងហើយដើរមើលខេត្តគេបន្តិចទៅកុំអោយថាមកហើយមិនបានដើរមកហើយបានមើលខេមើលឯងមើលស្រុកមើលទេសគេរីកចម្រើនដល់ណាហើយតោះលើយើងចេញដើរក្រៅខេត្តអញ្ចេះបានដឹងថាអូស្រុកគេគឺរីកចម្រើនណាស់ខេត្តគេគឺរីកចម្រើនជាងខេត្តយើងអញ្ចឹងណាធ្វើម៉េចខេត្តយើងនៅតាមព្រំដែនអញ្ចឹងហើយយើងមិនទាន់មានការរីកចម្រើនដូចខេត្តគេទេព្រោះខេត្តគេនៅឆ្ងាយពីព្រំដែនអញ្ចឹងហើយគេមានការអភិវឌ្ឍលឿនជាងយើងនៅតាមព្រំដែនអញ្ចឹងវាមានហានិភ័យអញ្ចឹងណាហើយការអភិវឌ្ឍទៅក៏វាខុសគ្នាកន្លែងលក់មកកន្លែងនេះនៅមាត់ទន្លេខេត្តកញ្ចេះមកមុខណាក៏ចងាញ់មកមុខក៏ចងាញ់នេះសំបីអានេះក៏ស្អីគេហៅអីគេទេនិយាយតាមត្រង់គឺខ្ញុំផ្លេចឈ្មោះមែនដោយសារវីដេអូនេះគឺថតយូរហើយតាំងពីទៅខេត្តកញ្ចេះវីដេអូទៅខេត្តកញ្ចេះហ្នឹងឥឡូវនេះមកកាត់វីដេអូទៅផ្លេចឈ្មោះមិនដឹងថាឈ្មោះអីទេប៉ុន្តែមានអារម្មណ៍ថាវាឆ្ងាញ់ហូបទៅឆ្ងាញ់អត់សូវផ្អែមខ្លាំងទេបើនិយាយពីថាអ្នកលក់វិញគឺរុះរាយហើយស្អាតទៀតទេសភាពនៅមាត់ទន្លេអញ្ចេះហូបរបស់អញ្ចេះទៀតនិយាយពីថាស៊ីនឹងសង្វាក់មែនទែនស៊ីនឹងទេសភាពអានេះខ្ញុំចាប់ផ្ដើមមកភ្លក់មច្ឆាម្ដងព្រោះមច្ឆានេះគឺលឺតែគេល្បីមច្ឆាមិនតែបានហូបមច្ឆាតែឥឡូវមកភ្លក់មច្ឆាមើលរសជាតិវាមិនមានអីរសជាតិគឺចងាញ់ដែរតើបងប្អូនរសជាតិមច្ឆាអ្នកខ្លះក៏ថាមច្ឆាឆ្អាបត្រីប៉ុន្តែខ្ញុំផឹកតើមិនមានឆ្អាបត្រីអីទេគឺរសជាតិធម្មតារសជាតិមានអារម្មណ៍ថាដូចតែក្លិនតែអញ្ចឹងណារាំងចាប់តែអញ្ចឹងឯងអត់មានអីបើនិយាយពីថារឿងពិសេសវាអត់មានអីពិសេសណាទេគ្រាន់តែថារសជាតិវាអាចទទួលយកបានវាចងាញ់មួយបែបដែរអញ្ចឹងណាគីឡូឡើងទុកម្លែកសិនថ្ងៃហ្នឹងសុំហូបឲ្យឆ្អែតដោយសារតែមកដល់ខេត្តម្ដងហូបឲ្យណាណីម្ដង